រយទស្សនីយជនជាតិទីក្រុំមេដឹកនាំនៃបណ្ដាញក្រមភេរវករ IC បានធ្វើអត្តឃាតខ្លួនឯងព្រមទាំងក្រុមគ្រួសារនៅក្នុងផ្ទះមួយកំឡុងការចោះធ្វើប្រតិបត្តិការដោយกองតោបអាមេរិកនៅលើទឹកដីប្រទេសស៊ីរីគណៈដែលប្រធានាធិបតីสหរដ្ឋអាមេរិកលោកជូបៃដិនបានប្រកាសដោយផ្ទាល់នៅថ្ងៃប្រហស្សប្តាហ៍នេះ ប្រធានាធិបតីហ្សារ៉តអាមេរិកលោកជូបេដិនបានប្រកាសដោយផ្ទាល់នៅថ្ងៃប្រហស្សប្តាហ៍នេះពេលវេលានៅក្នុងទីក្រុងវ៉ាស៊ីនតោនថាមេរឹងនំនៃបੰដាញក្រមភិធវេកកអាយស៊ីបានធ្វើអត្តឃាតខ្លួនឯងព្រមទាំងក្រុមគ្រួសារនៅក្នុងផ្ទះមួយកំឡុងការចោះធ្វើប្រតិបត្តិការដោយកងតបអាមេរិកនៅលើទឹកដីប្រទេសស៊ីរីនេះបញ្ជាក់តាមការចេញផ្សាយរបស់ទីភ្នាក់ងារសពព័ត៌មានរយទើនៅថ្ងៃទី4ខែកុម្ភៈឆ្នាំ2022មេរឹងនំអាយស៊ីដែលបានធ្វើអត្តឃាតជាមួយនឹងគ្រួសារខ្លួនឯងខាងលើនេះមានឈ្មោះ azemi alguayzi បានឡើងកាន់តំណែងបន្ទាប់ពីមេដឹកនាំមុនគឺលោក Abu Bakr Al Badadi បានស្លាប់នៅកំឡុងពេលនៃការវាលុកដោយកងកម្លាំងដោពិសេសនៃសារ៉ាត់អាមេរិកកាលពីឆ្នាំ2019បើតាមការថ្លែងរបស់លោកជូបៃដិននិងមន្ត្រីរបស់លោកមេដឹកនាំ IC រូបនេះបានបើផ្ទុះក្របបៃក្នុងផ្ទះរបស់លោកដែលនាំឲ្យលោកនិងសមាជិកគ្រួសារក្នុងនោះរួមមានទាំងកុមារផងដែរត្រូវបាត់បង់ជីវិតទាំងអស់គ្នាខណៈដែលកងកម្លាំងយោធាអាមេរិកបានចុះទៅវា តំណបានដែលលោកស្នាក់នៅនៅក្នុងទីក្រុងអតូបេនៃភៀកពីយុបប្រទេសស៊ីរីនោះទាំងយប់លោក Joe Biden បានថ្លែងចិញ្ចីសតវិមានទីក្រុង Washington យ៉ាងដូចនេះថាអគុណចំពោះភាពក្លាហាននៃកងតបរបស់យើងមេដឹកនាំភេទវគ្គដ៏អាក្រក់មួយនេះលែងមានទៀតហើយគបញ្ជាក់ផងដែរថាការបំផ្ទុះគ្រាប់បែកធ្វើអត្តឃាតខ្លួនឯងពីសំណាក់មេដឹកនាំ ISIS ខាងលើនេះក៏បានធ្វើឲ្យមនុស្សម្នាផ្សេងទៀតនៅក្នុងអាកាសលំនៅឋានកំពួបីជាន់នៅក្នុងក្រុងអាមេតនោះបានបាត់បង់ជីវិតផងដែរសាររដ្ឋអាមេរិក បានចាត់ទុកថាការប័ណ្ណបងជីវិតជនស៊ីវិលទាំងអស់នេះគឺជាស្នាដៃរបស់ក្រម IC បុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដំជីវិតរិទ្ធរាយនិងជោគជ័យនៅទីនេះ